សុំពីអារម្មណ៍ឬក៏អនុស្សាវរីយ៍របស់បងប្អូនម្នាក់មួយឃ្លាមកតាក់ទងទៅនឹងការទទួលទានត្រីស្រែឬក៏ត្រីអន្លង់នារដូវរំហើយនៅពេលនេះតើបងប្អូនមានអនុស្សាវរីយ៍បែបណាខ្លះជាមួយនឹងត្រីអន្លង់ឬក៏ត្រីស្រែជំរាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ស្លឹកតើយចានៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនបែបងាយស្រួលនោះទេតាក់ទងទៅនឹងការធ្វើត្រីអន្លង់ឬក៏ត្រីស្រែនារដូវរំហើយនេះចាគឺសម្បូរត្រីគួរសមដែរនេះខ្ញុំឃើញមានត្រីល្អរស់ក៏នេះខ្ញុំទិញយកមកធ្វើជាម្ហូបអាហារបែបងាយជាម្ហូបស្រែម្ហូបខ្មែររបស់យើងត្រីអន្លង់របស់នេះខ្ញុំចាមិនបានទៅរកពីស្រែឬក៏ដាក់អន្លង់ដោយបងប្អូនយើងអ្នកដែលនៅតាមស្រែនោះទេចាគឺនេះខ្ញុំយកមកពីផ្សារផ្ទាល់តែម្ដងនៅពេលដែលទិញមកគឺត្រីរស់ល្អនោះទេបងប្អូនចាគឺនេះខ្ញុំយកទៅដាក់ខ្លះសេនៅក្នុងទូទឹកកកនៅកន្លែងកកមួយសន្ទុះសិនដើម្បីឲ្យវាងាប់សិនចាបាននេះខ្ញុំលើកយកមកលាងជម្រះនឹងទឹកឲ្យស្អាតនិងដាក់សម្រស់ឲ្យអស់ទឹកចាគឺអត់យកមកធ្វើសកាឬក៏កាត់ព្រុយឬក៏វះយកពោះនោះទេបងប្អូនចាគឺនេះខ្ញុំលាងវាទាំងមូលនឹងតែម្ដងហើយត្រីនេះគឺត្រីតូចចាទំហំប៉ុនមេជើងឬក៏ប៉ុនកដៃកូនក្មេងតែប៉ុណ្ណោះចាត្រីនេះខ្ញុំលាងសម្រស់ឲ្យស្រស់អត់ទឹកមួយអន្លើសិនហើយនេះខ្ញុំបានហាន់ស្លឹកតើយដើម្បីទុកប្រើការបំពងជាមួយនឹងត្រីហើយស្លឹកពេលនេះផងដែរគឺនេះខ្ញុំរៀបចំគ្រឿងចាដើម្បីលាយទឹកត្រីទុកជ្រលក់ជាមួយនឹងត្រីរបស់នេះខ្ញុំចានេះខ្ញុំប្រើជាម្ជូរកសាំងនោះទេចាចង់ទទួលទានត្រីបំពងជ្រលក់ជាមួយនឹងទឹកត្រីម្ជូរកសាំងចាម្ជូរកសាំងខែនេះក៏រៀងចាស់ដែរបងប្អូនចាហើយបើសិនជាបងប្អូនចង់រក្សាម្ជូរកសាំងទុកឲ្យបានយូរបងប្អូនអាចទិញមកយកមកឆ្កៀលហើយរក្សានៅទូទឹកកកនៅកន្លែងកកយើងអាចរក្សាទុកបានយូរហើយគ្រឿងផ្សំសម្រាប់លាយជាមួយនឹងម្ជូរកសាំងមានដូចជាខ្ទឹមសខ្ទឹមក្រហមស្លឹកខ្ទឹមម្ទេសម្សៅស៊ុបស្ករបន្តិចទៅហើយនឹងទឹកត្រីចាបងប្អូនដាក់គ្រឿងទាំងអស់ហ្នឹងលៃលោកទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចានេះខ្ញុំមិនបានកំណត់បរិមាណនៃរង្វាល់ទាំងអស់ហ្នឹងជូនបងប្អូននោះទេចាបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តលាយគ្រឿងផ្សំទាំងអស់ហ្នឹងនៅក្នុងចានទឹកត្រីរបស់យើងទៅហើយទុកមួយអន្លើសិនចាជំហានបន្តគឺនេះខ្ញុំដាក់ប្រេងចាដើម្បីបំពងត្រីនឹងតែម្ដងត្រីនេះគឺនេះខ្ញុំមិនបានយកទៅអាំងនោះទេនេះខ្ញុំចូលចិត្តយកមកបំពងបែបនេះដើម្បីឲ្យវាមានសភាពស្រួយឆ្ងាញ់ចាបំពងវាទាំងអស់តែម្ដងកូនត្រីតូចល្មមបែបនេះហើយដើម្បីឲ្យត្រីបំពងនោះកាន់តែមានក្លិនឈ្ងុយគឺនេះខ្ញុំបន្ថែមទៅដោយស្លឹកតើយដាក់បំពងលាយជាមួយនឹងត្រីនឹងតែម្ដងចារយៈពេលហើយនឹងកម្លាំងភ្លើងបងប្អូនអាចមើលជាក់ស្ដែងនៅពេលដែលបងប្អូនធ្វើចាបំពងរហូតទាល់តែត្រីរបស់យើងឡើងឆ្អិនក្រៀមក្រហមល្អចាចុះបងប្អូនចូលចិត្តយកកូនត្រីស្រែបែបនេះទៅធ្វើជាម្ហូបបែបណាខ្លះសូមជួយខមមិនពីខាងក្រោមវីដេអូនឹងផងចាឬក៏បងប្អូនចូលចិត្តយកទៅអាំងចុះនៅពេលដែលបងប្អូនបំពងត្រីបងប្អូនធ្លាប់ប្រើស្លឹកតើយដើម្បីដាក់បំពងលាយជាមួយនឹងត្រីបែបនេះដែរឬទេចាបើសិនជាមិនធ្លាប់ទេបងប្អូនអាចសាកល្បងមើលចានេះខ្ញុំសូមធានាថាពិតជាមានក្លិនឈ្ងុយឆ្ងាញ់ជាពិសេសមែនតើត្រីស្រែបំពងជាមួយនឹងស្លឹកតើយរបស់នេះខ្ញុំនៅពេលនេះក៏បានឆ្អិនរួចរាល់ដែរចាហើយក៏ល្មមយើងអាចទទួលទានជាមួយនឹងម្ជូរកសាំងត្រីរបស់យើងផងដែរនេះខ្ញុំធ្វើវីដេអូនេះដើម្បីរំលឹកអនុស្សាវរីយ៍ជាពិសេសគឺរដូវនេះជារដូវរំហើយសម្បូរត្រីស្រែចាទទួលទានត្រីស្រែបែបនេះស្រស់ថ្មីគឺថាមានជាតិឆ្ងាញ់ជាពិសេសតែម្ដងហើយបាយក៏រៀងអស់ច្រើនដែរបងប្អូននៅពេលដែលទទួលទានអាហារក្រៀមអាហារស្រែរបស់យើងបែបនេះតាមពិតទៅចំពោះម្ជូរដែលលាយជាមួយនឹងទឹកត្រីហ្នឹងយើងអាចប្រើជាម្ជូរកសាំងម្ជូរស្វាយអំពិលអីក៏បានអាស្រ័យទៅតាមចំណូលចិត្តរបស់បងប្អូនចានេះខ្ញុំចូលចិត្តម្ជូរកសាំងជាងគេដោយសារវាមានរសជាតិឆ្ងាញ់ប្លែកចាជាទូទៅបងប្អូនយើងច្រើនតែប្រើជាម្ជូរស្វាយខ្ចីវីដេអូរបស់នាងខ្ញុំជាប្រភេទអាហារខ្មែរអាហារស្រុកស្រែបែបនេះក៏បានដល់ទីបញ្ចប់ផងដែរចាបើសិនជាបងប្អូនយល់ថាពេញចិត្តនៅរាល់វីដេអូរបស់នាងខ្ញុំចាសូមបងប្អូនកុំភ្លេចជួយចុច like share follow នៅក្នុង Facebook page ចាហើយនៅក្នុង YouTube Channel សូមបងប្អូនកុំភ្លេចជួយចុច subscribe និងដាក់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីពី Channel និង Facebook page របស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៀត